នមោទនាជាខាងដើមនៃប្រធរទេសនាដែលតកតងអំពីបនបច្ច័យ4បនចម្រើនព្រះជន្មជូនចំពោះបាសិកាយេនៅក្នុងពេលនេះអាត្មានឹងលើកយកប្រធានបទ1ដែលមគ្គធភាសាភាសាបាលីលោកបានលើកឡើងនៅសັບមួយម៉ាត់ហៅថាទៀនៈដែលយើងសរសេរទៅដាក់សាអានឹងណោមគ្គធភាសាភាសាបាលីអានថាទៀនៈភាសាខ្មែរយើងអានថាទៀនឧទាហរណ៍ថាយើងឲ្យទៀនយើងបំពេញទៀនយើងថ្វាយទៀននឹងជាដើមពាក្យថាទៀននេះមកពីទាធាតយុបច្ច័យបតវិកហថាទាតបន្តិទៀនាំងធម្មជាតាំងយ៉ាងធម្មជាតាំងរិទ្ធធម្មជាតឯណាទាតពាំងគឺបកលគប្បីបំពេញអតិព្រោះហេតុដូច្នោះតាំងធម្មជាតតាំងរិទ្ធធម្មជាតនោះទៀនាំងឈ្មោះតទៀនធម្មជាតតាំងរិទ្ធធម្មជាតទៀនាំងគឺការឲ្យដូច្នេះពាក្យតទៀននឹងប្រែមកថាការឲ្យញោមបើយើងប្រើជាមួយនឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ពាក្យតទៀនយើងប្រែថាថ្វាយថ្វាយទៀនថ្វាយចង្ហាន់ចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ចំណែកព្រះសង្ឃយើងប្រើពាក្យថាប្រគេនប្រគេនចង្ហាន់ព្រះសង្ឃឯចំណែកមនុស្សធម្មតាយើងហៅថាឲ្យអញ្ចឹងទៅឬមួយក៏คลายបន្តទៅហៅថាអំណោយអញ្ចឹងពាក្យថាឲ្យក្តីពាក្យថាជូនក្តីពាក្យថាថ្វាយក្តីនឹងមគ្គធភាសាភាសាបាលីលោកហៅថាទៀនការឲ្យហើយការឲ្យនេះញាតិញោមពុទ្ធបរិស័ទតាមជើងគម្ពីរពុទ្ធសាសនាព្រះអង្គទ្រង់ត្រាស់សម្ដែងថាការឲ្យខ្លះប្រព្រឹត្តទៅជាបុណ្យហើយការឲ្យខ្លះទៀតមិនប្រព្រឹត្តទៅជាបុណ្យទេណាឧទាហរណ៍ព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាទានដែលយើងឲ្យទៅហើយមិនបានបុណ្យមាន5យ៉ាងទី1អដ្ឋិទៀនាំងយើងឲ្យស្ត្រីទៅបរោះឧទាហរណ៍ថាគេមកតដឹងកូនចៅញោមអញ្ចឹងហើយគេប្រកប5000ដុល្លារអញ្ចឹងទៅហើយមកគេសុំទេ4000បានណាហើយដល់ពេលយើងឲ្យតោះ4000ក៏4000ណាឲ្យយកតបុនទៅបានបុនទេញោមអត់បានបុនទេឲ្យនឹងអត់បានបុនទេញោមហាគេប្រកប5លានអេសុំតែ3លានបានអះ3លានធ្វើយកតបុនទៅក៏បានអត់បានទេញោមណាទី1ទី2ឧសភៈទៀនាំងឲ្យគោឧសភៈឈ្មោលទៅគោឧសភៈញីមានន័យថាយកគោទៅប្រកាត់ទេញោមហើយគេដាក់ថាអីប្រកាត់ម្ដងប្រមាណប្រកាត់ម្ដង50000
ហើយគេអត់លុយទេម្ដងហ្នឹងសុំឆាម្ដងម្ដងហ្នឹងសុំអត់លុយម្ដងហើយដល់ម្ចាស់គោគេថាអះអញ្ចឹងក៏បានដែរយកតបុនទៅថ្ងៃហ្នឹងបានបុនទេញោមអត់បានបុនទេទី3មច្ចទៀនណាំងឲ្យទៀនទឹកស្រវឹងញោមដើរទៅស្រាប់តែគេផឹកគេសុំញោមហ៎សុំ1លីត្រមកអេញោមញោមដែរគេសុំនេះនេះញោមអាចារ្យចន់នេះនេះតែញោយនេះអេសុំ1លីត្រមកអាយាយយាយម៉ែម៉ែអីកូនចៅគេមកពីណាពីណីអីគេហត់គេចង់ជប់លៀងហ៎ម៉ែសុំ1លីត្រមកអាដល់ពេលនិយាយម្បានអីម្បានអះឲ្យ1លីត្រទៅឲ្យយកតបុនទៅណាញោមអាកម្មវិធីសុំមកកេះមកអាយកទៅឲ្យតបានឲ្យយកតបុនទៅញោមបានទេញោមអត់បានទេកុំថាឡើយ1លីត្រមកកតិនទៀតក៏អត់បានបុនដែរហើយញោមញោមដែរឲ្យស្រាគេជាទៀនណាដែរទេញោមអូ1លីត្រមិនដែរទៅច្រើន1លីត្រទៅណែយោទោះតែដែរក៏មិនប្រាប់ដូចគុណឯងរឿងហ្នឹងអាហ្នឹងទី3ទី4សមច្ចទៀនណាំងឲ្យទៀនដោតន្ត្រីដូចជាអកកេះអកដងបាសអខោននៃហ្នឹងញោមប្រព្រឹត្តទៅជាការសប្បាយប៉ុន្តែឲ្យថាបានបុណ្យអត់បានបុណ្យទេញោមញោមដាក់អាខោនអញ្ចឹងទៅមាននិស្ស័យជាការសប្បាយញោមអនាគតទៅជាតិទៅសប្បាយទៅទៅហ្នឹងហើយប៉ុន្តែឲ្យប្រព្រឹត្តទៅហេអ្នកធ្វើអាខោនស្លាប់ទៅទៅកើតឋានសួគ៌អ្នកធ្វើអាខោនស្លាប់ទៅទៅកណ្ដពៀនបានអីអត់ញោមអត់បានទេប៉ុន្តែគ្រាន់តែជានិស្ស័យនៃការសប្បាយអញ្ចឹងទៅទី5ហៅថាចិត្តកម្មទៀនណាំងឲ្យរូបទាំងឡាយណាដែលស្រស់ស្អាតធ្វើឲ្យធរអានេះក៏អត់បានបន់ដែរឧទាហរណ៍មានរូបស្អាតមានរូបតាស្អាតយាយស្អាតស្រីស្អាតប្រុសស្អាតអីអញ្ចឹងណាហើយគេសុំមើលចែកគ្នាមើលទៅយកបុណ្យបានទេញោមអត់បានទេអញ្ចឹងឲ្យទៀនទាំងឡាយ5នេះມັນបានបុណ្យទេញោមជ្រាបអញ្ចឹងហ៎ញោមហើយមួយទៀតពុទ្ធព្រះអង្គសម្ដែងថាការឲ្យទៀននេះមាន3ទី1ការឲ្យទៀនរបៀបជាព្រះវិន័យទី2ការឲ្យទៀនរបៀបជាប្រសោតនិងទី3ការឲ្យទៀនរបៀបជាព្រះអភិធម្មឲ្យទៀនផ្នែកខាងព្រះវិន័យមាន4ផ្នែកខាងប្រសោតមាន10ផ្នែកខាងព្រះអភិធម្មមាន6ឲ្យទៀនផ្នែកខាងព្រះវិន័យមាន4ទី1ចៃវរៈទៀនៈឲ្យស្បង់ស្បៃត្រៃចីវរទៅជាទៀនទី2បណ្ឌៈបាតទៀនៈឲ្យនៅបណ្ឌបាតទៅជាទៀនទី3សេនាសនៈទៀនៈឲ្យនៅសេនាសនៈទៀនឲ្យទៅជាទៀនទី4គិលានភេសជ្ជៈទៀនៈឲ្យនៅវត្ថុសម្រាប់កែរោគទៅជាទៀននេះជាទៀនផ្នែកខាងព្រះវិន័យយើងហៅថាបច្ច័យ4
ទានចំពោះប្រសោតមាន10ទី1អាណੰងបានដល់បាយទី2បាណੰងទឹកទី3វត្តថាងសម្ពតទី4យានੰងយានទី5មាលៀបការកំរងទី6គន់ធាងគ្រឿងក្រអូបទី7វិលេបណੰងគ្រឿងលៀបទី8សៃយ៉ាងគ្រឿងដេកទី9អាវៈសថាងគ្រឿងអង្គុយទី10បទីបាយយ៉ាងប្រទីបសម្រាប់បំភ្លឺនេះទានផ្នែកខាងព្រះសោតចំណាយទានផ្នែកខាងព្រះអភិធម្មមាន6ទី1រូបទានណាំងឲ្យរូបទៅជាទានទី2សត្យៈទានណាំងឲ្យសំឡេងទៅជាទានទី3គន្ធៈទានណាំងឲ្យក្លិនទៅជាទានទី4រសទានណាំងឲ្យរសទៅជាទានទី5ផោតថពៈទានណាំងឲ្យផោតថពៈទៅជាទានទី6ធម្មិរមណៈទានណាំងឲ្យធម្មិរមទៅជាទាននេះទានផ្នែកខាងព្រះអភិធម្មរួមសេចក្តីឲ្យខ្លីមកវិញទានដោយសង្ខេបមានត្រឹម2ទី1អមិសទានទី2ធម្មទាននៅក្នុងមង្គលតតីបនីប្រពុតព្រះអង្គទ្រង់ត្រាស់សម្ដែងតទ្វេមានិភិកវេទានានិអមិសទានណាងចធម្មទានណាងចអេតតកាំងភិកវេធម្មទានណាងមនីលភិក្ខុទាំងឡាយទាននៅក្នុងសាសនារបស់តថាគតមាន2អមិសទាន1ធម្មទាន1មនីលភិក្ខុទាំងឡាយបណ្ដាទានទាំងឡាយ2ប្រការនេះធម្មទានជាទានមួយមានផលានិសងច្រើនរហូតដល់ពពុទ្ធព្រះអង្គសម្ដែងថាសពទានាងធម្មទានណាញ់ជានេតិធម្មទានរមៃឈ្នះអស់ទានទាំងពួងសពរះសោធម្មរះសង្ឃជានេតិធម្មរស់រមៃឈ្នះអស់រស់ទាំងពួងសពរៈតាំងធម្មរតិជានេតិការត្រេកអរក្នុងវត្ថុឈ្មោះថាឈ្នះអស់សេចក្តីត្រេកអរទាំងឡាយទាំងពួងតណ្ហកយោសពតុខាងជានេតិញាតញោមពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាធ្វើទានរមែងបានអានិសង5ទី1បយោហោតិមនីបោញាតញោមដែលជាអ្នកឲ្យទានកើតជាតិណាណារមែងជាទីស្រឡាញ់ពេញចិត្តនៃអ្នកផងទាំងឡាយច្រើនគ្នាទី2សពរិសាបចន្តិពួកសពបរោះទាំងឡាយរមែងរាប់អានសង្គ្រោះជួយពំនះអាស្រ័យទី3កល្យាណោកតិសត្វទោអភុកចតិកតិសត្វលបីលបាញទៅក្នុងទិសទាំង4ទី4វិសារតោឧបសង្កមតិទៅកន្លែងណាមួយមិនបាត់ដាក់ទឹកមុខសម្ដងចុះហើយនឹងទី5កាយាសភេទាបរមរណាលោកាំងសក្កាំងឧបបច្ចតិក្រោយពីស្លាប់ទៅទៅកើតឋានសួគ៌ទេវលោកសូមអនុមោទនា